ជម្រាបសួរចាស់ថ្ងៃនេះនាងខ្ញុំនឹងបង្ហាញអំពីផលិតផលមួយប្រភេទដែលពិតជាល្អសម្រាប់បងប្អូនស្ត្រីចាក្រុមហ៊ុន Icon របស់យើងគឺជាក្រុមហ៊ុនដែលនាំចូលមកនៅផលិតផលល្អៗជាច្រើនមិនថាផលិតផលសុខភាពឬផលិតផលសម្រស់ Mission របស់យើងគឺជួយឲ្យលោកអ្នកមានរូបរាងស្រស់ស្អាតមានសម្រស់ស្រស់ស្អាតនិងមានសុខភាពល្អចានៅក្នុងវីដេអូមួយនេះនាងខ្ញុំនឹងចែករំលែកអំពីខោមួយប្រភេទដែលមិនត្រឹមតែជួយឲ្យលោកអ្នកមានរាងស្អាតប៉ុណ្ណោះទេគឺថែមទាំងជួយឲ្យលោកអ្នកមានសុខភាពល្អផងដែរនោះគឺខោ Alisai Contouring Pant របស់ក្រុមហ៊ុន Icon តោះយើងទៅមើលទាំងអស់គ្នាតើខោ Alisai របស់ក្រុមហ៊ុន Icon វាជួយដល់សម្រស់ក៏ដូចជាជួយដល់សុខភាពបែបណាយើងតាមដានទាំងអស់គ្នាចាមុននឹងចូលដល់អត្ថប្រយោជន៍នេះខ្ញុំសូមជម្រាបអំពីបញ្ហាមួយចំនួនពាក់ព័ន្ធជាមួយនឹងសុខភាពសិនបងប្អូនមានដែរទាំងអត់ថាកតាទូទូមួយចំនួនហ្នឹងដែលយើងមិនដែរជាចាប់អារម្មណ៍ហ្នឹងក៏អាចធ្វើឲ្យក៏អាចជះឥទ្ធិពលដល់សុខភាពយើងផងដែរអញ្ចឹងកតាទាំងអស់នោះវាមានដូចជាការឆោងអង្គុយការកង្វះអញ្ចឹងថាយើងអត់សូវបានហាត់ប្រានយើងមានអាយុច្រើនយើងអាសាចូលចិត្តអង្គុយកងតាក់ខ្លាតំនឹងយើងលើពាក់បជើងកែងច្រើនអានេះចាបងប្អូនស្ត្រីយើងគឺចូលចិត្តតែម្ដងគឺពាក់បជើងកែងច្រើនហើយមួយទៀតគឺពាក់ព័ន្ធជាមួយនឹងសុខភាពបន្ទាប់ពីសម្រាលកូនហើយនឹងអកលញ្ញភាពអង្គរគិតអញ្ចឹងកតាទាំងអស់នឹងវាធ្វើឲ្យយើងមានអាការៈផ្សេងផ្សេងដូចជាលមួរកំពើដូចជាឈឺចុកចាប់ស្ពឹកលមួរជើងអស់កម្លាំងហើយញយញយជើងជួនកាលរហូតដល់ហើមជើងហើយដែរមួយទៀតនោះគឺគេហៅថា water retention water retention ហ្នឹងគឺបានន័យថានៅពេលដែលដូចជាទឹកដក់នៅក្នុងស្បែកចឹងនៅពេលដែលយើងញ៉ាំទឹកចូលទៅយើងអត់បានបញ្ចេញចោលតាមរយៈទឹកនោមទេគឺទឹកហ្នឹងក៏វានៅដក់នៅក្នុងស្បែករបស់យើងចឹងវាធ្វើឲ្យស្បែករបស់យើងមានលក្ខណៈរបៀបថាវាអត់រលោងវាទួលទួលអីចឹងមួយទៀតពាក់ព័ន្ធជាមួយហ្នឹងជើងរបស់យើងប្រែពណ៌ទៅជាលក្ខណៈមួយស្លេកអីចឹងទៅហើយដែលសំខាន់បំផុតគឺយើងជួនកាលយើងអាចមានបញ្ហាលោទៅដល់ឈឺខ្នងផងដែរចឹងអាការៈទាំងអស់នឹងហើយដែលធ្វើឲ្យវាលេចចេញនូវបញ្ហាផ្សេងៗដូចជាអង្គគិរិទ្ធធំដុសក្បាលពោះហើយមានបញ្ហាអាទឹកដក់ក្រោមស្បែកដែលគេហៅថា water retention ហ្នឹងជាពិសេសនោះគឺទំហំផ្លូវគឺរិទ្ធធំនឹងមានខ្លាញ់ cellulite ក៏ដូចជាមានបញ្ហាសរសៃវ៉ែនបាននេះថាសរសៃវ៉ែនដែលមានលក្ខណៈពកយូរមើលទៅឃើញពកនៅលើស្បែកយើងហ្នឹងចាអញ្ចឹងទាំងអស់ហ្នឹងគឺវាមិនត្រឹមតែប៉ះពាល់ទៅដល់សុខភាពយើងវាថែមទាំងធ្វើឲ្យប៉ះពាល់ទៅដល់រូបរាងយើងផងដែរព្រោះដោយសារយើងមានបញ្ហាដូរក្បាលពោះយើងមានបញ្ហាខ្លាញ់ដកយើងមានបញ្ហាសិលឡាតអីផ្សេងផ្សេងអញ្ចឹងទៅពេលដែលយើងស្លៀកពាក់អីក៏វាមើលទៅអត់សូវសមជាមួយនឹងរាងយើងដែរនាងខ្ញុំសូមជម្រាបជូនអំពីខោមួយប្រភេទដែលមានឈ្មោះថាAlisai Contouring Pant ខោ Alisai Contouring Pant របស់ក្រុមហ៊ុន Icon របស់យើងគឺផលិតឡើងនៅប្រទេសជប៉ុននិងប្រើប្រាស់បច្ចេកវិទ្យាអាឡឺម៉ង់ហើយសូមជម្រាបជូនផងដែរសម្រាប់បងប្អូនស្ត្រីយើងបងប្អូនបច្ចុប្បន្នឲ្យថានៅលើទីផ្សារវាមានខោរឹបរាងខោសម្រក់រាងច្រើនមែនតែនអញ្ចឹងលក្ខណៈពិសេសរបស់យើងគឺខុសពីខោទូទៅនៅលើទីផ្សារដោយសារតែយើងប្រើប្រាស់នៅសមាសធាតុក្រណាត់មួយប្រភេទដែលវាពិសេសមែនតែនដែលមានឈ្មោះថា Cotton Sheet ចាក្រណាត់ Cotton Sheet នេះគឺវាជាក្រណាត់មួយប្រភេទដែលជួយរក្សានៅសេះកណ្ដាភាពស្បែកយើងជាមួយរវាងស្បែកយើងជាមួយនឹងក្រណាត់ខោនៅពេលដែលយើងស្លៀកទៅគឺវាមានសភាពក្តៅអ៊ុនអ៊ុនបានន័យថាវាមិនធ្វើឲ្យយើងហប់ទេវាជួយឲ្យយើងមានអារម្មណ៍មួយថាដូចជាកំពុងតែហែមគេម៉ាស្សាតិចតិចនៅលើស្បែករបស់យើងអញ្ចឹងហើយដែលគេហៅថា Far Infrared អញ្ចឹងយើងមកមើលអំពីការប្រៀបធៀបរវាងខោនីឡុងខោរឹបរាងធម្មតាជាមួយនឹងខោដែលផលិតចេញពីសមាសភាពកណាត់ Cotton Sheet ចាអញ្ចឹងនាងខ្ញុំសូមជម្រាបជូននៅទីនេះគឺបានន័យថាយើងស្លៀកខោដែលមានសមាសភាពកណ្ដាល Cotton Sheet ភ្លាមភ្លាមចាហើយកន្លែងនេះផងដែរគឺយើងស្លៀកបាន30នាទីយើងឃើញថា
បានន័យថាកម្ដៅនឹងគឺវាសាយភាយពេញមកតួរាងកាយនៅពេលកន្លែងដែលយើងស្លៀកនឹងតែម្ដងហើយបន្ទាប់មកទៀតគឺការស្លៀកហើយរយៈពេល20នាទីឃើញថាកម្ដៅគឺវានៅនឹងវាអត់ពាន់ស្រកទៅទេគឺវានៅរក្សានៅក្នុងនឹងចាស់ត្រឡប់មកមើលខោនីឡុងធម្មតាវិញខោនីឡុងធម្មតានេះគឺជាភ្លាមភ្លាមបន្ទាប់ពីការស្លៀកនេះគឺស្លៀកបាន30នាទីចាឃើញថាកម្ដៅគឺវាអត់សូវសាយភាយនៅក្នុងរាងកាយបានល្អប្រមាណទេអញ្ចឹងវាសាយភាយមិនស្មើគ្នាចាមួយទៀតគឺពាក់ព័ន្ធជាមួយនឹងចុងក្រោយគេគឺបន្ទាប់ពីស្លៀករយៈពេល20នាទីឃើញថាបន្ទាប់ពីស្លៀករយៈពេល20នាទីកម្ដៅគឺវាថយចុះអស់តែម្ដងអញ្ចឹងបើសិនជាយើងធ្វើការប្រៀបធៀបរវាងខោដែលផលិតចេញពីសមាសធាតុ Golden Suit គឺវាមានលក្ខណៈខុសគ្នាបែបនេះហើយបងប្អូនកុំយល់ច្រឡំពាក់ព័ន្ធជាមួយកម្ដៅនេះគឺមិនមែនបានន័យថានៅពេលដែលយើងស្លៀកទៅគឺមានលក្ខណៈមួយថាក្ដៅហប់ឬមួយក៏ធ្វើឲ្យយើងមានអារម្មណ៍មួយថាក្ដៅខ្លាំងនោះឯងកម្ដៅហ្នឹងគឺសំដៅទៅលើក្ដៅអ៊ុនអ៊ុនដូចជាការជួយម៉ាស្សាចដែលនេះខ្ញុំបានជម្រាបជូនខាងលើហ្នឹងគឺគេហៅថា far infrared ហ្នឹងគឺវាជួយទៅដល់សរសៃឈាមរបស់យើងជួយទៅដល់ស្បែករបស់យើងហ្នឹងឲ្យមានអារម្មណ៍មួយថាដូចគេកំពុងម៉ាស្សាអញ្ចឹងចាឥឡូវនេះនាងខ្ញុំសូមជម្រាបជូនអំពីបច្ចេកទេសនៃការផលិតវិញម្ដងខោ Elisai Contouring Pen គឺ design ឡើងតាមបែប ergonomic ផលិតឡើងនៅប្រទេសជប៉ុននិងប្រើប្រាស់បច្ចេកវិទ្យាអាឡឺម៉ង់គឺអាចរုပ်រាងរបស់លោកអ្នកបានយ៉ាងល្អដោយសារបច្ចេកទេសនៃការផលិតរបស់យើងគឺប្រើប្រាស់រង្វាស់ខ្នាតតាម 3D angle គឺបានន័យថាគឺវាស់ដោយម៉ាស៊ីនបច្ចេកវិទ្យាទំនើបទំនើបក៏ដូចជាការត្បាញនិងបច្ចេកវិទ្យាតម្បាញបែបទំនើបទំនើបរបស់អាឡឺម៉ង់នៅក្នុងនោះគឺមានបច្ចេកវិទ្យា4យ៉ាងសំខាន់ៗរួមបញ្ចូលគ្នាចាអញ្ចឹងយើងមកមើលអំពីបច្ចេកវិទ្យា4យ៉ាងតើវាមានអីគេខ្លះហើយមានអត្ថប្រយោជន៍បែបណាខ្លះចាត្រង់កន្លែងនេះនាងខ្ញុំសូមជម្រាបជូនផងដែរខោ Elisai Contouring Pen របស់យើងមិនមែនជាប្រភេទខោដែលដេរឡើងចេញពីសាច់ក្រណាត់ទេគឺជាប្រភេទខោដែលប្រើការតម្បាញសុទ្ធចាអត់មានការដេរភ្ជាប់ទេអត់មានថ្នេរទេគឺត្បាញសុទ្ធតែម្ដងអញ្ចឹងយើងមកមើលបច្ចេកវិទ្យាទី1បច្ចេកវិទ្យាទី1គេហៅថាបច្ចេកវិទ្យាតម្បាញ2ជាន់បច្ចេកវិទ្យាតម្បាញជាន់ទីនោះគឺពាក់ព័ន្ធជាមួយនឹងផ្នែកនៅខាងចង្កេះចាចង្កេះហ្នឹងគឺជាខោដែលមានប្រភេទចង្កេះវែងរហូតដល់11 cm គឺចាប់ពីត្រឹមប្រវែងនេះគឺចាប់ពីត្រឹមក្រោមទ្រូងមកតែម្ដងហើយគឺវាជួយរឹបក្បាលពោះយើងហ្នឹងឲ្យមានសភាពរាបស្មើចាហើយមួយវិញទៀតគឺវាជួយកាលណាវាជួយដល់ក្បាលពោះរបស់យើងឲ្យរាបស្មើគឺវានឹងជួយឲ្យត្រគាករបស់យើងហ្នឹងមើលទៅឃើញរាងស្អាតបងប្អូនមើលត្រង់កន្លែងនេះធម្មតានៅពេលដែលយើងស្លៀកខោហើយយើងរឹបក្បាលពោះរាបស្មើកន្លែងនេះចាកន្លែងនេះផងដែរគឺវាអត់មានថាសល់សាច់សល់អីគឺមើលទៅវាដូចជួយឲ្យចង្កេះយើងទូចមានរាងអសអីហើយគឺវាជួយពង្រីកឲ្យត្រគាកយើងមិនដឹងថាវាទូចខាងលើហើយធំខាងក្រោមចាត្រង់កន្លែងហ្នឹងដែលគេចង់និយាយថាពង្រីកទំហំត្រគាកគឺមើលទៅឲ្យយើងមានរាងស្អាតតែម្ដងចំណែកឯទី2គឺវាជួយទៅដល់ត្រគាករបស់យើងទាំងមូលក៏ដូចជាជួយទៅដល់អាងត្រគាកហេតុអីបានយើងនិយាយថាវាជួយទៅដល់អាងត្រគាកនិងត្រគាកចាយើងក៏លើកមកមើលត្រង់កន្លែងនេះកន្លែងនេះគេហៅថាខ្សែក្រវ៉ាត់ត្បាញជាប់ខោបងប្អូនកុំច្រឡំថាខ្សែក្រវ៉ាត់ហ្នឹងគឺជាប្រភេទខ្សែក្រវ៉ាត់ដែលគេយកមកដាក់មិនមែនទេណាបងប្អូនត្រង់កន្លែងនេះគឺវាមានលក្ខណៈក្រាស់មែនទែនយើងត្បាញជាប់ជាមួយនឹងចង្កេះខាងលើហើយវាជាប់ជាមួយគ្នាជួយទៅដល់ត្រដល់ត្រគាកយើងក៏ដូចជាអាងត្រគាកយើងជាមួយនឹងគេហៅថាហោប៉ាន 3D តើវាជួយដូចដែរខ្លះយើងត្រឡប់មកមើលត្រង់កន្លែងនេះចាត្រង់កន្លែងនេះខោហ្នឹងនៅពេលដែលយើងស្លៀកទៅគេហៅថាខ្សែក្រវ៉ាត់ដែរខ្ញុំជម្រាបជូនបងប្អូនមុនហ្នឹងថាជាខ្សែក្រវ៉ាត់ត្បាញជាប់ខោហ្នឹងពីបងប្អូនមើលកន្លែងនេះគឺវាមានលក្ខណៈក្រាស់ចាវាមានលក្ខណៈក្រាស់ឃើញទេអញ្ចឹងនៅពេលដែលយើងស្លៀកខោហ្នឹងទៅគឺវាជួយលើកគូតយើងពីខាងក្រោមសាច់ដែលយើងយាធ្លាក់នៅខាងក្រោមធម្មតាខាងក្រោមផ្លូវយើងបានន័យថានៅពេលដែល collagen យើងបានន័យយើងមានអាយុច្រើនទៅ collagen យើងធ្លាក់ចុះធ្វើឲ្យគូតរបស់យើងនឹងវារៀងគេហៅថាជួនកាលវារៀងយាណាបងប្អូនចុះនៅពេលដែលយើងស្លៀកទៅគឺត្រង់កន្លែងនេះវាជួយលើក
ជួយលើកហើយកន្លែងនេះគឺជាហោប៉ៅ 3D ហើយមិនយើងថា 3D គឺជាហោប៉ៅដែលមានលក្ខណៈរាងស្ដើងកាលណាវាលើកសាច់ពីខាងក្រោមទៅកន្លែងនេះស្ដើងវានឹងជួយឲ្យគូតរបស់យើងមានរាងមូលក្លំហើយមើលទៅឃើញស្អាតចា៎អានេះគឺជាខ្សែក្រវ៉ាត់ជាប់ខោដែលយើងខ្ញុំជម្រាបជូនបងប្អូនចា៎អញ្ចឹងខ្សែក្រវ៉ាត់នេះសូមបញ្ជាក់ថាបងប្អូនមិនមែនថាយើងយកមកដាក់ខាងក្រៅទេគឺវាត្បាញជាប់ខោវាមានលក្ខណៈក្រាស់បែបហ្នឹងហើយវាជួយឲ្យគូតយើងមានលក្ខណៈមូលក្លំស្អាតបែបហ្នឹងអញ្ចឹងចាចូលមកដល់បច្ចេកវិទ្យាទី3បច្ចេកវិទ្យាទី3របស់យើងគឺ balanitting អញ្ចឹង balanitting គឺចាគឺធ្វើឡើងត្បាញឡើងដោយកណាត់មានគុណភាពល្អដូចគ្នាត្រង់កន្លែងនេះចាត្រង់កន្លែងនេះ balanitting ហ្នឹងគឺវាជួយទៅដល់ការរឹបសាច់ខ្លាញ់ដែលយាធ្លាក់ដកដកធម្មតាបងប្អូនស្ត្រីយើងដឹងហើយនៅពេលដែលយើងមានបញ្ហាលើសគីឡូក៏ដូចជាធាត់គឺផ្លូវយើងគឺធំមុនគេហ្មងគឺត្រង់កន្លែងនេះគឺមានខ្លាញ់ដកខ្លាញ់យាហ្មងអញ្ចឹងនៅពេលដែលយើងស្លៀកខោហ្នឹងទៅត្រង់កន្លែង balanitting ហ្នឹងគឺវាជួយទាញសាច់ខ្លាញ់ដែលយាធ្លាក់របស់យើងហ្នឹងឲ្យយើងមើលទៅមានរាងបែបនេះចាឲ្យយើងមើលទៅកន្លែងហ្នឹងគឺយើងមានផ្លូវមូលក្លំស្អាតតែម្ដងមិនឲ្យមានមើលទៅមានយាយាធ្លាក់ធ្លាក់អីចឹងហ៎ចាអញ្ចឹងយើងមកមើលបច្ចេកវិទ្យាទី4របស់យើងបច្ចេកវិទ្យាទី4គឺជាបច្ចេកវិទ្យាមួយដែលប្រើប្រាស់គេហៅថាបច្ចេកវិទ្យាតម្បាញមាន4យ៉ាងអញ្ចឹងបច្ចេកវិទ្យាទាំង4យ៉ាងហ្នឹងគឺវាជួយរឹតបន្តឹងបានល្អតាំងពីកជើងរហូតទៅដល់ចាក្រោមដើមទ្រូងរបស់យើងបានហៅថាវាជួយរឹតតាំងពីចង្កេះយើងក្បាលពោះយើងឲ្យមានសភាពរាបស្មើហើយមើលទៅឃើញត្រគាកមូលក្លំស្រស់ស្អាតមិនថាពីកផ្លូវពីជង្គង់ពីកជើងឲ្យទោះឲ្យយើងមានរាងស្រឡូនស្រស់ស្អាតតែម្ដងហើយកម្រិតរឹតបន្តឹងវាគឺរឹតបន្តឹងក្នុងកម្រិតខ្ពស់បានន័យថារឹតបន្តឹងបានល្អយើងមើលនេះគឺជាខ្នាតរង្វាស់របស់គេគេហៅថាខ្នាតរង្វាស់នៃការរឹតបន្តឹងអញ្ចឹងតាំងពីកជើងគឺវាមាន26 HPA ហើយត្រឹមនៅត្រង់កលៈជើងនេះមាន20 HPA ឡើងលើគឺមាន14 HPA និយាយមកទៅគឺខោហ្នឹងនៅពេលដែលយើងស្លៀកអត់មានអារម្មណ៍ថាហប់ឬអត់មានអារម្មណ៍ថាធុញថប់អីទេគឺដោយសារខោយើងត្បាញមិនមែនជាប្រភេទខោដែលដេរចេញពីក្រណាត់នីឡុងដូចនេះខ្ញុំបានជម្រាបជូនបងប្អូនខាងលើហើយគឺត្បាញដោយបច្ចេកវិទ្យាអាឡាម៉ង់និងផលិតឡើងនៅប្រទេសជប៉ុនចា៎ចា៎ហើយសម្រាប់ទំហំផងដែរគឺខោរបស់យើងមានតាំងពីទំហំ S រហូតមកដល់3អញ្ចឹងសម្រាប់បងប្អូនមិនថាគាត់មានរាង slim ឬមួយក៏គាត់មានរាងលើសខ្លាញ់ឬមួយក៏មានផ្លូវធំអីទេគឺគាត់អាចស្លៀកបានទាំងអស់មិនថាក្នុងគោលបំណងចង់ឲ្យស្រស់ស្អាតឬគោលបំណងចង់បានសុខភាពល្អនិងផាសុកភាពនោះទេចាគឺយើងអាចស្លៀកបានទាំងអស់គ្នាចាអញ្ចឹងសម្រាប់ខោ contouring pan របស់យើងនាងខ្ញុំបានជម្រាបជូនបងប្អូនរួចមកហើយគឺបានទាំងសុខភាពបានទាំងសម្រស់អញ្ចឹងមិនថាបងប្អូនចង់ស្លៀកបែបលក្ខណៈ style ទៅធ្វើការឬមួយក៏ហាត់កីឡាឬមួយក៏ទៅធ្វើការអីឬមួយក៏ស្លៀកប្រចាំថ្ងៃគឺវាជួយឲ្យយើងមានរាងស្រស់ស្អាតមានរាងមូលក្លំហើយវាជួយឲ្យយើងនឹងគឺមានសុខភាពល្អផងដែរអញ្ចឹងនៅពេលឧទាហរណ៍នេះខ្ញុំឧទាហរណ៍នៅពេលដែលបងប្អូនទៅញ៉ាំការបងប្អូនត្រូវការស្លៀករ៉ូបបែបរឹបសាច់កណ្ដាប់ជាប់ខ្លួនអីអញ្ចឹងរ៉ូបវែងវែងអីអញ្ចឹងបងប្អូនក៏អាចធ្វើការស្លៀកខោនឹងពីក្នុងដែរព្រោះនៅពេលដែលយើងស្លៀកខោនឹងពីក្នុងវាជួយឲ្យរាងយើងស្អាតមកជាន់ហើយទៅយើងស្លៀកពីខាងលើទៅហើយបងប្អូនកុំភ័យថាស្លៀកទៅមានអារម្មណ៍ថាហប់ច្រើនជាន់អីគឺអត់ទេដូចនេះខ្ញុំបានបញ្ជាក់ម្ដងហើយម្ដងទៀតខោនេះគឺវាធ្វើឡើងដោយការតម្បាញសុទ្ធគឺខុសពីខោដតៃនៅលើទីផ្សារមិនមែនដេនឹងថ្នេទេបញ្ជាក់ម្ដងទៀតគឺធ្វើឡើងដោយការតម្បាញអញ្ចឹងបងប្អូនដឹងហើយការតម្បាញគឺវាមានប្រឡោះច្រើនបើន័យថាវាមានខ្យល់ចេញចូលបានល្អចាអញ្ចឹងសម្រាប់ការបង្ហាញជូតនេះគឺមានតែប៉ុណ្ណេះទេនាងខ្ញុំក៏សូមអរគុណសូមជម្រាបលា